ជម្រាបសួរពុកម៉ែបងប្អូនរីករាយស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទថ្ងៃនេះផងដែរខ្ញុំបានមានវីដេអូថ្មីយកមកចែករំលែកពីរបៀបធ្វើជ្រក់ស្បែកជ្រូកហើយនេះដែរបងប្អូនជាគ្រឿងផ្សំសម្រាប់ធ្វើជ្រក់ស្បែកជ្រូកឥឡូវបងប្អូនជាដំបូងយើងមកហាន់នេះបងប្អូនគល់ស្លឹកគ្រៃបងប្អូនយើងដំដំឲ្យបែកបែកចឹងណាបងប្អូនគល់ស្លឹកគ្រៃនេះយ៉ារួចហើយយើងកាត់វាជា2ចឹងមកហើយយើងយកដាក់ឆានេះទុកមួយឡែកសិនបងប្អូនបន្តមកទៀតហើយនេះដែរជារំដេងបងប្អូនយើងធ្វើកាត់ដំឲ្យទុកទុកចឹងមករួចហើយយើងដាក់ក្នុងចាននេះទុកជាមួយគ្នាមកបន្តមកទៀតបងប្អូននេះដែរមានដូចជាស្លឹកក្រូចសើចខ្ញុំហែកដាក់2ស្លឹកបងប្អូនខ្ញុំហែកដាក់ចំនួន2ស្លឹកបន្តមកខ្ញុំហាន់ម្ទេសដាក់ចំនួន2គ្រាប់ហើយនេះដែរយើងហាន់ជា2ចឹងបងប្អូននេះយើងដាក់ក្នុងចានទុកជាមួយគ្នានឹងមកហើយបន្តមកទៀតនេះដែរបងខ្ទឹមបងប្អូនខ្ទឹមសយើងដំឲ្យបែកបែកមករួចហើយយើងដាក់ក្នុងចាននេះទុកជាមួយគ្នាឥឡូវយើងបន្តមកទៀតយើងមហាន់គល់ស្លឹកគ្រៃបងប្អូនហើយនេះដែរគល់ស្លឹកគ្រៃយើងហាន់ចំណិតចំណិតចឹងណាបងប្អូនហើយសម្រាប់គល់ស្លឹកគ្រៃនេះដែរយើងហាន់ទុកលាយធ្វើទឹកត្រីបងប្អូនយើងទុកលាយធ្វើទឹកត្រីជ្រក់របស់យើងហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe សូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចឲ្យខ្ញុំបានម្នាក់មួយផងហើយនឹងចុចសញ្ញារូបកណ្ដឹងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានវីដេអូក្រោយក្រោយជាបន្តទៀតខ្ញុំបានសូមអរគុណទុកជាមុនបាទឥឡូវបងប្អូនយើងចូលមកវីដេអូយើងគឺថាយើងធ្វើការហាន់កោសក្រៃហ្នឹងចំណិតចំណិតចឹងទៅបងប្អូនហើយនេះដែរខ្ញុំបានហាន់រួចហើយកោសក្រៃហើយយើងដាក់ក្នុងចាននេះទុកមួយឡែកសិនណាបងប្អូនហើយបន្តមកទៀតមានជាមើមខ្ទឹមយើងហាន់ហើយនឹងហែកសំបកចេញឲ្យបានស្អាតណាបងប្អូនហើយនេះដែរខ្ញុំបានហាន់រួចហើយឥឡូវបងប្អូនបន្តមកខ្ញុំធ្វើការហាន់មើមខ្ទឹមនេះជាចំណិតចំណិតស្អាងស្ដើងបែបហ្នឹងបងប្អូនខ្ញុំធ្វើការហាន់ចំណិតចំណិតស្អាងស្ដើងហើយយើងធ្វើការហាន់ចំណិតចំណិតស្អាងស្ដើងអញ្ចឹងណាបងប្អូនហើយបើយើងចង់ដាក់
តិចជាងនេះក៏បានឬក៏ដាក់ច្រើនជាងនេះក៏បានអញ្ចឹងណាបងប្អូនតាម channel ចិត្តរបស់បងប្អូនទាំងអស់គ្នាតានេះដែរខ្ញុំដាក់មកល្មមហីបងប្អូនហើយឥឡូវនេះបងប្អូនខ្ញុំបានហាន់រួចហើយឥឡូវខ្ញុំយកដាក់ចាននេះទុកមួយឡែកសិនរួចហើយឥឡូវខ្ញុំមកហាន់ក្រូចឆ្មាម្ដងបងប្អូនហើយនេះដែរយើងហាន់ចំណិតចំណិតទៅនេះបងប្អូនក្រូចឆ្មាយើងទុកមួយដុំសិនទៅហើយយើងធ្វើការហាន់បន្តទៀតហើយចំពោះក្រូចឆ្មាខ្ញុំដាក់តែ2ផ្លែខ្លះណាបងប្អូនព្រោះអីវាមានទឹកច្រើនដែរបងប្អូនអញ្ចឹងខ្ញុំដាក់តែ2ផ្លែខ្លះទេហើយឡើយនេះរួចហើយឥឡូវខ្ញុំមកធ្វើការច្របាច់យកទឹកក្រូចឆ្មាយើងច្របាច់យកទឹកវាហ្នឹងទុកឲ្យណាបងប្អូននេះយើងធ្វើការច្របាច់ទឹកក្រូចឆ្មាហើយសម្រាប់ក្រូចទឹកក្រូចឆ្មាបងប្អូនដាក់តាមចាក់ស្ដែងទៅបើសិនជាបងប្អូនធ្វើច្រើនបងប្អូនអាចដាក់ច្រើនជាងហ្នឹងក៏បានតាមបរិមាណយើងភ្លក់មើលថាល្មមប៉ុណ្ណាយើងថែមតាមនឹងចាណាបងប្អូនហើយឥឡូវនេះខ្ញុំបានសប្បាយដូចហើយបងប្អូនឥឡូវខ្ញុំនេះខ្ញុំបេះម្ទេសនេះបងប្អូនម្ទេសអាចស្អាតទេបងប្អូនយើងបេះសដងវិចេញឲ្យស្អាតមកយើងបេះដាក់មួយដុំហ្នឹងណាបងប្អូនហើយនេះដែរខ្ញុំបានបេះរួចហើយឥឡូវបងប្អូនខ្ញុំមកចាប់ដើមដាក់ខ្ទះហើយដាក់ស្ករសចូលបងប្អូនចំនួនមួយស្ពាណាបងប្អូនហើយមួយស្ពានេះវាស្មើនឹងស្ពាបាយយ៉ាងហ្នឹង3ស្ពាអីណាបងប្អូនរួចហើយយើងធ្វើការចាក់ទឹកចូលមកហើយយើងធ្វើការកូរស្ករនេះឲ្យឡើងក្រហមសិនណាបងប្អូនតែបើសិនជាបងប្អូនប្រើស្ករត្នោតកោយើងប្រើស្ករថ្នាំកោក៏បានដែរតែខ្ញុំនេះខ្ញុំកោស្ករសបងប្អូនបើសិនជាបងប្អូនខ្ជិលកោស្ករសបងប្អូនដាក់ស្ករថ្នាំវាឡើងក្រហមលឿនដែរចឹងណាបងប្អូនហើយនេះដែរបន្ទាប់ពីយើងបានកោវាមួយសន្ទុះមកគឺថាចាប់ផ្ដើមឡើងក្រហមតិចតិចហើយណាបងប្អូនហើយបងប្អូនប្រើស្ករត្នោតក៏បានតាមចំណងតាមចំណោទចិត្តរបស់បងប្អូនទៅមិន
អីទេតែខ្ញុំដាក់ស្ករសធ្វើស្ករសអញ្ចឹងណាហើយនេះដែរខ្ញុំធ្វើការកោកោឲ្យឡើងក្រហមឈ្ងុយបែបហ្នឹងអញ្ចឹងណាបងប្អូនបន្ទាប់ពីឡើងក្រហមឈ្ងុយហើយបងប្អូនគឺថាយើងនេះយើងចាក់ទឹកត្រីចូលតែម្ដងណាបងប្អូនយើងចាក់ទឹកត្រីចំនួនកន្លះកូនចានហ្នឹងតោះមកបងប្អូនយើងដាក់វាឡើងពុះសិនទៅហើយយើងកូរវាឲ្យលាយស្ករហ្នឹងចូលគ្នាសព្វអស់ណាបងប្អូនហើយនេះដែរគឺថាបានឡើងពុះខ្សលយ៉ាងហើយដូចហើយយើងធ្វើការថែមទឹកបងប្អូនយើងថែមទឹកហ្នឹងចំនួនកន្លះកូនចានចកាហ្នឹងបងប្អូនយើងថែមទឹកផៃជីកន្លះកូនចាននឹងចិតពេញណាបងប្អូនដូចហើយយើងបន្ថែមរដីបន្តិចទៅហើយបើសិនយើងដាក់ថែមប៊ីចេងបន្តិចទៀតក៏បានដែរអញ្ចឹងណាបងប្អូនតែខ្ញុំប្រើរដីតែម្ដងហើយយើងដល់វាឡើងពុះឆ្អិនអស់ចឹងទៅជាមួយនឹងទឹកដែលយើងបានចាក់ចូលហ្នឹងរួចហើយយើងដាក់នេះដែរយើងដាក់មើមខ្ទឹមហ្នឹងចូលណាបងប្អូនរួចហើយយើងបាត់កាសតែម្ដងពេលដែលវាកំពុងទៅពុះហ្នឹងដើម្បីឲ្យវាកាត់អាក្រិនឈូលចេញពីមើមខ្ទឹមហ្នឹងអស់ចឹងណាពេលដែលទឹកវាក្តៅពុះចឹងយើងដាក់ទៅគឺកាត់ក្លិនជួយចេញពីមើមខ្ទឹមមកហើយតោះមកយើងដាក់នេះបងប្អូនខ្ញុំដាក់ម្ទេសក្រៀមហើយនឹងបន្តមកទៀតមានដូចជាគល់ស្លឹកគ្រៃហ្នឹងបងប្អូនយើងដាក់តាមក្រោយទៀតចឹងមករួចហើយយើងធ្វើការកូរបន្តិចទៅហើយបន្តមកទៀតបងប្អូនយើងដាក់ទឹកក្រូចឆ្មារនេះបងប្អូនយើងដាក់ទឹកក្រូចឆ្មារចូលមករួចហើយយើងធ្វើការកូរគ្រឿងរបស់យើងហ្នឹងឲ្យចូលគ្នាសាប់បានល្អទៅហើយយើងទុកឲ្យត្រជាក់បងប្អូនយើងទុកចោលមួយឡែកសិនទៅទុកឲ្យត្រជាក់ទៅឥឡូវយើងមកស្ងោរស្វាយជ្រូកឥឡូវបងប្អូនជាដំបូងយើងចាក់ទឹកដាក់ឆ្នាំងដើម្បីដាំទឹកឲ្យឡើងពុះសិនទៅបន្ទាប់ពីទឹកយើងចាប់ផ្ដើមចិត្តពុះហើយយើងចាក់គ្រឿងផ្សំរបស់យើងចូលមកគ្រឿងផ្សំនេះរួចហើយយើងធ្វើការដាក់ស្បែកជ្រូកបងប្អូនយើងធ្វើការដាក់ស្បែកជ្រូកចូលមកហើយនេះដែរយើងដាក់ស្បែកជ្រូកចូលហើយយើងស្ងោទុកមួយសន្ទុះណាបងប្អូនយើងស្ងោទុកចំនួន12នាទីអីចឹងទៅបងប្អូន15នាទីចឹងណាតាមចាក់ស្ដែងតែស្បែកជ្រូកវាឆាផុយទេបងប្អូនតែត្រឹមតែ12នាទីហ្នឹងគឺថាវាផុយហើយបងប្អូនហើយនេះដែរឥឡូវបន្ទាប់ពីវាបានចំនួន12នាទីហើយយើងស្រង់វាដាក់ក្នុងចានដែរហ្មងបងប្អូនគឺថាឆ្អិនហើយប៉ុណ្ណឹង
រួចហើយបងប្អូនយើងដាក់ទឹកកកចូល plus ដាក់វាត្រាំជាមួយនឹងទឹកកកបងប្អូនយើងត្រាំទឹកកកចំនួន20នាទីទៅ25នាទីអញ្ចឹងណាបងប្អូនយើងត្រាំទឹកកកចោលមួយទទួលទៅដើម្បីឲ្យស្បែកជ្រូករបស់យើងនឹងវាឡើងនេះហ៎បងប្អូនហើយនេះដែរបន្ទាប់ពីយើងបានត្រាំទឹកកកចំនួន25នាទីរួចហើយយើងដាក់ទឹកកកចូលទៅធ្វើឲ្យស្បែកជ្រូករបស់យើងនឹងវាឡើងស្រួយស្រាប់អញ្ចឹងណាបងប្អូនវាឡើងឆប់ល្អឥឡូវយើងធ្វើការហាន់ជីនៅខ្លាញ់នេះបងប្អូនយើងធ្វើការជីខ្លាញ់នេះចោលមកហើយសម្រាប់ខ្លាញ់បងប្អូនគឺថាយើងនៅសល់អាខ្លាញ់នេះយើងអាចយកទៅចំហៀងយកប្រេងឆាហ្នឹងទៀតក៏បានអញ្ចឹងណាបងប្អូនយើងទុកយកទៅចំហៀងយកប្រេងឆាទៀតបានចំពោះខ្លាញ់ដែលនៅជាប់ស្បែកតិចតិចហ្នឹងបងប្អូនហើយយើងធ្វើការជាវាឲ្យដល់ស្បែកវាណាបងប្អូនយើងជាតិចតិចអញ្ចឹងទៅឲ្យដល់ស្បែកជូកហើយយើងជាវាអស់ណាជាខ្លាញ់ហ្នឹងបងប្អូននេះយើងធ្វើការជាវាអស់អាខ្លាញ់ហ្នឹងទៅហើយនេះដែរបងប្អូនយើងធ្វើការជាខ្លាញ់ជ្រូកហ្នឹងចេញអស់មកនេះយើងជាអញ្ចឹងណាបងប្អូនហើយនេះដែរបងប្អូនខ្ញុំបានជាខ្លាញ់នេះចេញរួចហើយឥឡូវខ្ញុំធ្វើការហាន់ចំណិតកង់កង់តូចតូចអញ្ចឹងណាបងប្អូនយើងហាន់ចំណិតតូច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 បែបនេះមកហើយបន្តពីយើងបានហាន់រួចហើយបងប្អូនយើងយកទៅលាងទឹកមកទឹកពីទឹកអីចឹងណាបងប្អូនខ្លាញ់នេះដើម្បីឲ្យយើងប្រកាន់ចិត្តណាថាវាស្អាតហើយហើយយើងធ្វើការហាន់ចំណិតប៉ុណ្ណឹងមកយើងហាន់ជាចំណិតទៅនេះយើងគៀទុកម្ដុំឲ្យជិតគ្នាហ្នឹងទៅបងប្អូនហើយចំពោះការស្ងោរស្បែកជ្រូកនេះបងប្អូនគឺថាយើងមើលជាក់ស្ដែងទៅបើស្បែកជ្រូកយើងខ្ចីអីយើងអាចស្ងោរត្រឹមតែ10នាទីក៏បានដែរអញ្ចឹងណាហើយបើស្បែកជ្រូកយើងវារៀងចាស់យើងដាក់តាមនឹងដែរអញ្ចឹងណាបងប្អូនហើយនេះខ្ញុំបានហាន់រួចហើយបងប្អូនយើងឥឡូវបងប្អូនយើងទឹកត្រីរបស់យើងគឺថាបានជាក់ហើយឥឡូវយើងចាប់ដើម
យកស្បែកជ្រូករបស់យើងដាក់ចូលមកបន្ទាប់ពីយើងបានលាងទឹកស្អាតរួចអស់ហើយឥឡូវយើងយកស្បែកជ្រូករបស់យើងដាក់ចូលមកបងប្អូនហើយយើងធ្វើការកូរច្របល់បែបនេះទៅហើយសម្រាប់ជ្រូកនេះដែរបងប្អូនបើសិនជាយើងជ្រូកភ្លាមយើងអាចញ៉ាំបានភ្លាមក៏បានដែរឬមួយក៏បងប្អូនយកទៅដាក់ក្នុងទូទឹកកកផ្លាស្ទិកទុកកន្លះម៉ោងអីចឹងទៅឲ្យវាចូលជាតិបន្ថែមទៀតក៏កាន់តែឆ្ងាញ់ណាបងប្អូនហើយយើងបន្ថែមរោយនៅម្ទេសនេះមកម្ទេសឯកសារនេះឥឡូវរួចហើយខ្ញុំចាប់ផ្ដើមដួសរៀបចំដាក់ក្នុងប្រអប់ហើយជ្រក់នេះដែរខ្ញុំដាក់ក្នុងប្រអប់ដែរដាក់ក្នុងប្រអប់អញ្ចឹងហើយខ្ញុំយកទៅប្រាសេក្នុងទូទឹកកកចំនួនកន្លះម៉ោងអញ្ចឹងណាបងប្អូនដើម្បីយើងឲ្យវាចូលជាតិគ្រឿងទឹកត្រីរបស់យើងហ្នឹងបានល្អអញ្ចឹងណាដែលមួយក៏បើសិនជាបងប្អូនអាចជ្រក់ភ្លាមញ៉ាំភ្លាមក៏បានអញ្ចឹងតែវាអត់តន់សើចូលជាតិល្អដូចយើងយកទៅប្រាសេទុកឯងបងប្អូនបើយើងយកទៅប្រាសេទុកក្នុងទូទឹកកកគឺថាល្អជាងណាវាចូលជាតិទឹកត្រីជាតិគ្រឿងរបស់យើងហ្នឹងបានល្អហើយមានជាតិឆ្ងាញ់ហើយវាកាន់តែជ្រប់ជ្រប់ឆ្ងាញ់ណាបងប្អូនឥឡូវនេះរួចហើយបងប្អូនយើងក្របគម្របយកទៅដាក់ក្នុងទូទឹកកកចំនួនកន្លះម៉ោងឥឡូវនេះបងប្អូនគឺថាយើងបានយកចេញពីទូទឹកកកហ្នឹងចំនួនកន្លះម៉ោងហើយបងប្អូនយើងចាប់ផ្ដើមមកបើកមើលទៅមើលគឺថាតំណងឆ្ងាញ់មែនទែនបងប្អូនឥឡូវយើងចាប់ផ្ដើមដួសដាក់ចានឥឡូវយើងធ្វើការដួសដាក់ចានទៅបងប្អូនហើយសម្រាប់វីដេអូរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាសូមជួយចុច like និងជួយចុច subscribe ហើយចុចសញ្ញារូបកណ្ដឹងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបានវីដេអូក្រោយជាបន្តទៀតខ្ញុំបាទសូមអរគុណជម្រាបលា